នេះគឺជាមោទនភាពរបស់ខ្មែរយើងតជាពិសេសគឺទឹកដីក្រុងឡង់បិចមិនមែនវត្តមានត្រឹមតែតារាល្បីចម្រៀងទេគឺមានទាំងវត្តមានប្រវត្តិមានព្រះអង្គប្រសងល្បីល្បីដែរខ្ញុំស្គាល់ហើយព្រះអង្គគ្រូច័ន្ទសជនបងល្បីហ្នឹងខ្ញុំណាតូចតូចហ្នឹងល្បីល្បីព្រះអង្គគ្រូបណ្ឌិតភាសាបាលីបង PhD ខាងបាលីមកប្រទេសស្រីលង្កាមានព្រះអង្គគ្រូចៅអធិការគ្រប់វត្តបងព្រះអង្គច្រើនអង្គមកពីខាងប្រទេសឥណ្ឌាផងនៅខាងក្រោយអាត្មានេះបងតូចតូចបងទៀតណាវត្តវិលមើលណាអរគុណច្រើនដែលបានអញ្ជើញឆ្លៀតពេលវេលាទោះបីរវល់យ៉ាងណាអាត្មាដឹងណាថារវល់តែខំពុះពៀរឲ្យប្រសងមកចាំតាំងពីសន្តានាមុនមកតាំងពីស្រុកខ្មែរមកតាំងពីប្រទេសឥណ្ឌាមកចាំនៅកន្លែងនេះបងនឹងបានបនច្រើនណាថ្ងៃអាត្មាអត់មានអីឲ្យវែងឆ្ងាយទេហើយអរគុណទឹកចិត្តឲ្យក្រុមតារាយើងពីខាងក្រោយណាបងបងបងសវណ្ណមនីឲ្យមានអ្នកគាំទ្របងមេរីខេងសន្តិធីមរបស់គាត់បងសុផាប្អូននេះវាសក់សោះមកណាចា